បងប្អូនប្រជាពលរដ្ឋរួបរួមសាមគ្គីបុកអំបុកនៅវត្តឧត្តពរកំពង់ត្រាចយកចែកជូនបងបងវរៈកងតបនៅជួរមុខបាទនៅថ្ងៃទី17ខែធ្នូឆ្នាំ2025នេះបងប្អូនប្រិយមិត្តបាទនៅវត្តឧត្តពរកំពង់ត្រាចបាទនេះខេត្តកពតបាទនេះពួកញាតិញោមយើងខ្មែរច្រឡាញ់ខ្មែររួបរួមគ្នាបងប្អូននេះបុកអំបុកនៅវត្តឧត្តពរកំពង់ត្រាច ជួយរួមសាមគ្គីជាតិខ្មែរបងខ្មែរបាទហើយយើងក៏មានកងមានទឹកទឹកមានមានបច្ច័យមានអាគុំបាយក្បាច់អីចឹងណាអូជួយដល់លោកព្រះអប បាទចូលមើល TikTok ខ្ញុំជួយឲ្យបេះដូងខ្ញុំអ្នកមួយផងបាទបីមើលឲ្យ like share បាទ អូអូអ៊ីប្រាអូទៅយើងចូលអរគ្នាប៉ុណ្ណាដែលមាននៅពធាជាស្នាតាមយកបច្ច័យជួយរួមជួយរួមប្រាកដតតទៅជាជនជនសច្ចដាយសូមវត្ថុស័ក្តិសិទ្ធិថារសាវត្ថុទុក្ខរបស់ប្រាតាមថារសាងើឲ្យជួយប្រកាសតាមសេចក្តីសុខនិងសេចក្តីចម្រើនជួយទៅទៅប្រកបចម្រើនជួយប្រកាសជួយយុវនាបក្សបលៈដើម្បីជួយដល់ចូលណាកដោទៅបានសុខចម្រើនបងគ្នាបងណា